ចតារោតហមេវខន្តោអាយុវណ្ណោសុខังពលំធម៌គឺប្រពុតបោទាំងឡាយ4ប្រការអាយុវណ្ណសុខៈពលៈបើទាំង4ប្រការនេះវត្តហន្តោក៏សូមឲ្យវិវត្តនីការចម្រុងចម្រើនកំកើងកើតមានដល់កណាគុណចាស់ញាតិញោមស្រីប្រុសទាំងអស់ដែលជាអ្នកមាននៅប្រសាទសទ្ធាដើម្បីរងចាំស្ដាប់នៅព្រះធម៌ទេសនាក្នុងវេលាឱកាសនេះហើយក៏បានរតនានិមន្តខ្ញុំបកណាស្មាភិបមកជាអ្នកសម្ដែងនៅព្រះធម៌ទេសនាខ្ញុំបកណាស្មាភិបនេះសោទៀតក៏បានទទួលភារៈអ្នកងារជាអ្នកសម្ដែងនៅព្រះធម៌ទេសនាដើម្បីជាបាតិការៈតស្នងឆ្លងសទ្ធារបស់អស់លោកអ្នកក៏ប៉ុន្តែមុននឹងសម្ដែងនៅព្រះធម៌ទេសនាក៏សូមមេត្តាខន្តីអធិស្ឋៃអំពីសំណាក់កណាគុណចាស់ញាតិញោមស្រីប្រុសទាំងអស់ក្រែងបការសម្ដែងទាំងហើយមានការខ្វះខាតលឹះលួសបាត់បាត់អក្សរចេញជាអ្នកគាថាព្រះបាលីសេចក្តីអធិប្បាយឯណានិមួយទៅហើយមិនសមគួរបាទសន្តានប្រតិទឹកចិត្តរបស់កណាគុណចាស់ញាតិញោមស្រីប្រុសទាំងអស់ក៏សូមមេត្តាខន្តីអធិស្ឋៃដល់រូបខ្ញុំបកណាស្មាភិបដើម្បីបានឱកាសសម្ដែងនៅព្រះធម៌ទេសនាក្នុងវេលាពេលនេះទីណាសូមប្រគេនពរនិងចម្រើនពរនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស័កនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស័កនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស័កខ្ញុំព្រះអង្គសូមលើកកំបងអញ្ជលីក្រាបនមស្ការចំពោះគុណព្រះរតនត្រ័យដែលជារតនៈដ៏ឧត្តមឧត្តមប្រសើរគង់ពោះអេតេនៈសច្ចវច្ចេនៈហោតុសត្វតិដោយសច្ចវាចាដល់សង្ខេបមានប្រមាណប៉ុណ្ណេះក៏សូមឲ្យឧបទ្រពបិយន្តរាយឧត្តបាទកាកណីដែលបំរុងនឹងកើតមានឬដែលកើតមានហើយនោះក៏សូមឲ្យវិនិច្ឆ័យបាត់បង់ចេញទៅសូមឲ្យសិរីសួស្តីជ័យមង្គលវិបលសពមហាប្រសាចម្រុងចម្រើនកំកើងកើតមានដល់កណាគុណចាស់ជាតិញោមស្រីប្រុសទាំងអស់ផងដែរតតនន្តរង្គធម្មទេសនាងទេសេសាមិដំណោតដំណើរអំពីបទនមស្ការនេះទៅខ្ញុំបកណាស្មាភិបក៏សូមលើកយកនៅព្រះធម៌ទេសនាមកសម្ដែងជម្រាបចែកជូនដល់ញាតិញោមជាពុទ្ធបរិស័ទទាំងអស់ដែលជាអ្នកមាននៅប្រសាទសទ្ធាដើម្បីរងចាំស្ដាប់នៅព្រះធម៌ទេសនាក្នុងពេលនេះក្រែងបការសម្ដែងទៅឲ្យមានការខ្វះខាតលឹះលួសដោយបការណាក៏សូមមេត្តាខន្តីអធិស្ឋៃនឹងលើកយកនៅព្រះធម៌ទេសនាពិធីបុណ្យនេះឯងឲ្យឈ្មោះថាបុណ្យតក្កណានុបទានគម្រប់7ថ្ងៃអតិកសោជូនទៅដល់លោកតាឧបាសកខំជីដែលបានធ្វើកាលកិរិយាកាលពីថ្ងៃពុទ្ធ8កើតខែកដិកឆ្នាំរោងចត្វាស័កពុទ្ធសករាជ2556ត្រូវនឹងថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2012វេលាម៉ោង1និង20នាទីយប់ក្នុងជន្មាយុ84ឆ្នាំដោយរោគាពេទ្យមាន
ការប្រារព្ធពិធីប្រព្រឹត្តទៅនៅគេហដ្ឋានភូមិដូងសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញដែលអញ្ចឹងគឺថាញាតិញោមស្រីប្រុសទាំងអស់លោកមាននៅសេចក្តីទុកដោយសារតែក្រុមគ្រួសារលោកតាឧបាសកខឹមជីដែលលោកបានលះលោកនេះទៅកាន់លោកកុំុកគម្រប់6ថ្ងៃនេះថ្ងៃនេះ7ថ្ងៃនៅក្នុងថ្ងៃស្អែកចឹងញាតិញោមស្រីប្រុសទាំងអស់យើងជាកូនជាចៅជាញាតិជាមិត្តជាសន្តានរមែងមានការស្ដាយសំណោះអឡោះអាល័យទៅតាមទំហំទឹកចិត្តចង់ឲ្យនៅរស់រៀនមានជីវិតឋិតថេរចេរកាទៅជារៀងរហូតមែនទេញាតិញោមចឹងញាតិញោមជាពុទ្ធបរិស័ទទាំងអស់គ្នាយើងជាក្រុមគ្រួសារជាកូនជាចៅមិនមានអ្វីក្រៅតែអំពីការធ្វើបុណ្យឧទ្ទិសកុសលជូនភិក្ខុផលកុសលនឹងទៅដល់លោកឪពុកយើងដែលលោកបានបាក់បែកចែកឋានទៅកាន់លោកខាងមុខហើយនោះពីព្រោះពាក្យថាឪពុកមួយម៉ាត់ពាក្យថាមនុស្សមួយម៉ាត់គឺជាពាក្យស្មើគ្នានឹងពាក្យថាតស៊ូពាក្យប្រឹងប្រែងពាក្យខ្នះខ្នែងពាក្យប្រព្រឹត្តទៅដោយការក្លាហានតស៊ូនៅក្នុងជីវិតនេះនេះពាក្យឪពុកណាតែបើឪពុកខ្លះក៏ចោមឪពុកហេងសើចអញ្ចឹងក៏គង់តែនឹងមានដែរឪពុកម្ដាយខ្លះហេងសើចជាមួយកូនចៅចឹងបានមានឪពុកម្ដាយមន់ឪពុកម្ដាយដៅស្គាល់ទេញាតិញោមឪពុកម្ដាយមន់ពេលណាដែលកូននឹងញាតិញោមមើលមន់ធម្មតាស្គាល់មន់ទេញាតិញោមស្រុកពេញពេលមន់ជាធម្មតាពេលដែលមានសុទ្ធពេលដែលមានបងមកកាណាក្រៅម្ចាស់នឹងឯងធ្វើសម្បុកហើយស្រួលបួលគឺមន់ត្រូវក្រាបនៅភ្ញាស់នៅកូនរហូតទៅដល់កូននឹងឯងដឹងក្តីហើយអាចដើម្បីដើរបាននាំកូនដើររយចំណីរហូតដល់ទីបំផុតនឹងឯងកូនអាចដើរបានមានគ្នីមានគ្នាមានយីមានឈ្មោលទៅតាមតែលទ្ធភាពខ្លួនឯងទើបមន់ជាមេនឹងឯងឈប់អាល័យកូនបើមិនដូច្នោះទេល្មមល្មមច្រាស់ណាមិនចឹងញាតិញោមពេលដែលតឹមតកូនតូចតូចហ៊ានទៅទៅក្បែរច្រាស់ការពៀបានចំណៃទិញទួចនឹងស្រែកហៅកូននឹងឯងទៅផ្ទះស្លាប់ទៅសោកទៅគ្រប់ប្រការទំរាំទាំងឲ្យកូនបែកទៅណាគង់តែម្ចាស់វាត្រូវធ្វើងាំងូវទេកុំអីមិនទៅណាចោលកូនទេប៉ុន្តែយើងមើលទៅលើអណ្ដើកវិញអណ្ដើកនឹងឯងគ្រាន់តែវាបងមកកាណាបងកន្លែងនឹងប្រុចទៅបាត់ពងកន្លែងនេះប្រុចទៅបាត់វាអត់នៅភ្ញាស់ទេឯញាស់ក៏ញាស់ទៅឯធំក៏ធំទៅឯខូចក៏ខូចទៅមានម៉ែឪខ្លះដូចមន់ដូចអណ្ដើកអញ្ចឹងយិតញោមកើតមកបកើតតកូនមកម៉ែឪខ្លះគេនៅចិញ្ចឹមនៅបីបាច់នៅថែរក្សានៅទ្រពបំរុងចុងផ្ដៅឯម៉ែឪខ្លះដូចអណ្ដើកអញ្ចឹងឲ្យទៅបានកូនមកផ្ញើយាយទៅប្រុចបានកូនមកផ្ញើតាទៅប្រុចធ្វើកំមធ្វើកំឡោះតាំងតាយាយនេះមើលកូនខ្លួនឯងទៅវាប៉ះពៀនតិញទួចមកមុខអំរិចហើយចង់កូនម៉ែឪខំតែប្រឹងមើលខ្លួនឯងមកធំបបិនហ្នឹងពីព្រោះពេលដែលយើងចិញ្ចឹមកូនបានយើងដឹងថាវាលំបាកបបិនណាអញ្ចឹងមានតែគុណឯងមានកូនបានដឹងថាវាពិបាកថាមិនមានកូនទេប៉ុន្តែទៅពណ៌ត្រូវនៅសភាវៈហ្នឹង
ធ្លាប់មានកូនសិស្សធ្លាប់មានអ្នកដែលត្រូវហួងហែងប្របាអាណាស្មានណែឲ្យមកកត់នៅគេផ្ញើសោះហ្នឹងកូនគេសោះហ្នឹងញាតិញោមមើលដឹកគុណអើយជួយមើលកូនផងចុះអ្នកស្គាល់គ្នាជាបងជាប្អូនអីចឹងមកទៅក្រាន់ជួយដាំទឹកក្តៅក្រាន់ជួយដាំចង្ហាន់ក្រាន់ជួយទិញចង្ហាន់អីចឹងស្រុកពេញហ៎មកទៅមើលគេអានេះបានដេកនៅថ្ងៃសៅរ៍អាទិត្យវាដើរលេងជាមួយពីណាវាចូលគាត់ម៉ោងប្រមាណជួនក៏មួម៉ៅខ្លះទៅហើយញាតិញោមពិចារណាមើលទំរំបើកូនប្រសូតចេញអំពីសាច់យើងណាប្រសូតមកឈាមទាំងខ្លុកទាំងខ្លុតបថុយជីវិតបថុយសេចក្តីស្លាប់បថុយសេចក្តីរស់ហ្នឹងបានកូនម្ដងម្ដងពិបាកទេថាពិបាកណាស់យោមមួយនឹងឈប់ហើយរៀងហើយពិបាកណាស់លោកអើយឆ្លងតលេម៉ានអនុដើរតេតតេតហៅម៉ែហៅអើអាពិបាកម៉ានភ្លេចអស់ឆ្នាំក្រោយមួយទៀតអញ្ចឹងញាតិញោមស្រីប្រុសទាំងអស់ពិចារណាទៅដល់រឿងហ្នឹងយើងពិចារណាមើលដូចយ៉ាងម្ដាយរបស់ព្រះកុមារកាសបៈអីជាដើមញាតិញោមពិចារណាសត្វតលំបាកណាស់មិនមែនជាសុខស្រួលប្រមាណអាហ្នឹងយើងគិតមើលមនុស្សយើងបានសុខបន្តិចបន្តួចវាផ្លេចសេចក្តីទុកដល់យ៉ាងធំធេងដូចយ៉ាងប្តីប្រពន្ធត្រូវទាស់គ្នាខ្វែងគំនិតវាយគ្នាបែកក្បាលបែកក្បង់ឯងនេះខំយកបល័យទៅបាត់ខំទៅសួរទៅនាំមិនឲ្យបងមិនឲ្យញោមទៅមើលការខុសត្រូវអីចឹងទៅជាញាតិជាមិត្តណាលែងហើយរៀងហើយអាប្តីចោលមកទៀតធ្វើបាបឯងវាយឯងដំត្រំធាក់ឯងរៀងហើយបានតែជាមិនទាន់ទៅបាត់លបួសផងមិនទាន់ទៅបាត់ទាំងស្នាមផងមិនទាន់ទៅឲ្យលុយពេទ្យអស់ផងនៅជាមួយគ្នាទៀតណាតែយើងទៅជួយទៅមើលតែខុសហ្នឹងទៀតណាអាហ្នឹងយើងមើលដល់ទៅបានសេចក្តីសុខតិចតួចវាផ្លេចសេចក្តីទុកដល់យ៉ាងធំធេងហើយយ៉ាងម៉ែឪដែលមិនត្រូវមិនចិញ្ចឹមកូនចិញ្ចឹមចៅយកយល់ទៅណាយាយចាស់តាចាស់នេះប្រឹងណាស់ខំណាស់ណាឈឺខ្លួនឯងណាចង់ទៅវត្តទៅវាររកកុសលណាត្រូវអត់មុខក្រោយចិញ្ចឹមហើយយើងជាកូនជាចៅស្រាប់តែយើងមានការងារហើយយើងផ្លិចចិញ្ចឹមកូនផ្លិចចិញ្ចឹមចៅឲ្យបានល្អមានអីទៅខុសគ្នាពីសត្វអណ្ដើកញាតិញោមតែញាតិញោមជាម៉ែឪមន់ឬក៏ម៉ែឪអណ្ដើកញាតិញោមពិចារណាខ្លួនឯងមើលហើយបើម៉ែឪមន់នៅក្រុងនៅមើលនៅថែរហូតតែបើម៉ែឪអណ្ដើកកូនហើយប្រុចកូនហើយប្រុចកូនហើយប្រុចអត់ពីម៉ែពីឪទៅអត់ចេះចិញ្ចឹមកូនហ្មងមានកូនខ្លះអត់ស្រឡាញ់ម៉ែស្រឡាញ់ឪស្មើនិយាយហេងតាទេណាសួរថាតាមពីណាស្រឡាញ់ពីណាជាងស្រឡាញ់តាហើយយាយជាងថាម៉េចចឹងបើនៅតែជាមួយតាហើយយាយម៉ែឪមិនសូវមកអើបមកឆ្ងោកមកមើលមកថែមកបំរើមកចង់ផ្ដើមមកការពារសពទៅគ្រប់ប្រការបែបនេះមួយបែបនោះមួយញាតិញោមទាំងអស់គ្នាពិចារណាទៅដល់រឿងហ្នឹងបានយើងកើតចិត្តសង្វេគកើតឡើងញាតិញោមកើតចិត្តសង្វេគទៅដល់ម៉ែឪយើងដែលលោកខំប្រឹងបីបំថ្នមថ្នាក់ចិញ្ចឹមថែរក្សាមកលោកសំបើម៉ែឪសម័យកាលពីមុនពីមុនមកមានតែទំនើបអីដូចឥឡូវមែនទេញោមឥឡូវគេទំនើបណាស់កើតមកមិនបាច់ទាំងពិបាកកតោបអីសម្រាប់ខ្ចប់វិច្ឆ័យអីណាកូនដូមកូនអាចទិញទួចអី
ណាក្មេងៗនឹងត្រូវនោមត្រូវអីនឹងគេដាក់តាប្រដាប់នោមប្រដាប់ការពារនឹងទៅដើរបានសេរីដេកតល់ព្រឹកខ្លះរហូតដល់មែនតែនទៅដេកកាន់កូនស្លាប់ទៀតដល់ទៅដេកតម្រុនពេកមានណាមិនមែនអត់ទេអានឹងអាងអីញាតិញោមជាពុទ្ធបរិស័ទពិចារណាប៉ុន្តែដូចយ៉ាងជីវិតលោកតាឧបាសកខឹមជីនេះ84ឆ្នាំតម្រាំតងលាលោកនេះទៅកាន់លោកកំបុកកូនប្រុសស្រីពិចារណាមើលថាតើខ្សែជីវិតរបស់គាត់គាត់ឆ្លងកាត់នូវឧបសគ្គអ្វីខ្លះអត់ធ្មត់ពាកសម្ដីពេលខ្លះយើងជាកូនជាចៅត្រូវរងការមួម៉ៅពីណាពីណីមកមើលឃើញលោកឪពុកនឹងតែជាបុគ្គលពិសេសបំផុតអ្នកផ្ដល់កំណើតកើតជាឲ្យដល់យើងយើងមានផ្ទះមានសម្បែងមានក្រុមគ្រួសារបើអត់ឪពុកអត់ម្ដាយទៅរួចដែរអត់ឪពុកអត់ម្ដាយយើងមានថ្ងៃនេះដែរពេលខ្លះគ្រាន់តែរឿងទ្រព្យសម្បត្តិតិចតួចយើងសុខចិត្តឈប់រាប់អានឪពុកឈប់រាប់អានម្ដាយណាប៉ុន្តែទ្រង់ឪពុកទ្រង់ម្ដាយឃើញកូនមានកូនបានកូនណាកូនណាក៏ពុកម្ដាយមិនដែរចេះលំអៀងទៅរកកូនណាដែរឃើញកូនណាកាន់តែដងអដំស្រឡាញ់ទៅចង់ផ្ដើមទៀតទៅឃើញកូនណាលំបាកចិត្តនឹងក៏មានការលំបាកទៅមិនមែនជារឿងស្រួលប្រមាណឡើយនេះយើងមើលម្ដាយឪពុកឃើញកូនមានកូនបានកូនផ្កងផ្កើនឹងនឹកលួចញញឹមម្នាក់ឯងញាតិញោមពិចារណាមានម្ដាយឪពុកខ្លះបាត់ភ្នែកលះលោកនេះទៅកាន់លោកក្នុងមុខមិនចិត្តដោយសារតែរឿងកូនដោយសារតែរឿងចៅក៏គង់តែនឹងមានដែរព្រោះដំណើរជីវិតរបស់មនុស្សម្នាក់ម្នាក់មានសេចក្តីទុក្ខរៀងរៀងខ្លួនញាតិញោមញាតិញោមត្រូវទទួលស្គាល់អញ្ចឹងណាត្រូវទទួលស្គាល់ថាមនុស្សយើងដែលកើតមកនៅលើភព3នេះនៅក្នុងភព3នៃឯងកាមភពរូបភពអរូបភពនេះគ្មានណាណាម្នាក់សុខជាងណាណាអត់ទេបិទតាញាតិញោមមកនៅផ្ទះល្វែងអញ្ចឹងវាមិនសុខដូចអ្នកអ្នកផ្ទះវិឡាអត់មានឡានជិះវាមិនសុខដូចអ្នកដែលគេមានឡានមានកប៉ាល់ហោះមានយន្តហោះមានអ្វីអ្វីជិះប្រព្រឹត្តទៅវាអត់ទេសេចក្តីសុខវាពុំមែនកើតមានអាស្រ័យទៅលើទ្រព្យសម្បត្តិម្យ៉ាងទេវាអាស្រ័យទៅលើយើងចេះចាត់ចែងជីវិតរបស់យើងឲ្យសុខប៉ុណ្ណាញាតិញោមពិចារណាមើលមនុស្សខ្លះគេមិនមានអ្វីច្រើនប៉ុន្តែគេចេះសុខគេចេះចម្រើនគេចេះអនុគ្រោះគេរស់នៅគេមានព្រំវិហារធម៌គេរស់នៅគេមានសេចក្តីអាណិតស្រឡាញ់ឲ្យទៅដល់អ្នកដទៃហើយញាតិញោមពិចារណាខ្លួនជាម្ដាយឪពុកយើងដឹងហើយមេត្តានោះវាមេត្តាពេកហើយចំពោះកូនស្រឡាញ់នោះវាស្រឡាញ់ពេកហើយអាណិតនោះវាអាណិតពេកហើយចំពោះកូនណាកាងតាទូមានពៀនបដៅឃើញកូនរុងរឿងចម្រើនហ្នឹងក៏វាតស៊ូប្រឹងប្រែងទៅជាមួយកូនហ្នឹងក៏វាពេកហើយជួនចំកូនណាល្អកូនប្របីអដងអដំវាមិនអីទេសំបើកូនខ្លះណាម្ដាយខំទៅរកទទួលទៀនឪពុកខំទៅធ្វើខ្ញុំគេខំទៅធ្វើបំរើគេមកបានលុយបានកាក់ឲ្យទៅរៀនទៅសូត្រមានទៅអញ្ចឹងឯណាធ្វើរឹកមើលចន្ទាវធ្វើរឹកមើលតកងសៃធ្វើរឹកមើលកហបដីមុនចាយលុយម្ដាយឪពុកនឹងយកទៅប្រើប្រាស់អ្វីអ្វីនឹងអត់មានអាសូរទៅដល់ខ្នងរងថ្ងៃត្រូវរត់ម៉ូតូឌុកត្រូវរកទទួលទានសំចៃមករំបានតិចតួចគិតគូរឲ្យកូនរៀនឲ្យកូនសូត្រហើយបើកូននឹងវាប្របីវាអដងអដំវាស្មោះត្រង់ទៅវាល្អចុះបើកូននឹងវាមិនកើតទៀត
ស្មើគ្នានឹងការដែលយើងនឹងឯងយកលុយទៅជួយមនុស្សអាក្រក់មួយណាយើងត្រូវពិចារណាកុំលំអៀងម្ដាយឪពុកត្រូវមើលខំអប់រំទូមានកូននឹងឲ្យមែនតែនបើឃើញកូនខុសហើយត្រូវតែអប់រំត្រូវតែទូមានត្រូវតែពៀនបដៅកុំលំអៀងឲ្យសោះបើកាលណាយើងលំអៀងយើងឈ្មោះតែយើងកំពុងតែឧបថម្ភមនុស្សអាក្រក់មួយឲ្យមាននៅក្នុងសង្គមកំពុងតែឧបថម្ភមនុស្សបីសាច់មួយឲ្យដើរបន្លាចគេឲ្យដើរលងគេឲ្យដើរធ្វើអំពើពាលីអវាសាហើយកូនប្រុសស្រីក៏ដូចគ្នាគួរណាស់អសូរហើយទៅដល់ទ្រង់ម្ដាយទ្រង់ឪពុកអសូរហើយទៅដល់សណានចិត្តរបស់លោកអ្នកដ៏មានគុណយើងកើតមកម្ដាយឪពុកលំបាកហើយព្រួយប្រានដោយសារយើងគិតគូរសពតែគ្រប់ប្រការគ្រប់ដង្ហើមចេញចូលនឹកឃើញតកូនជាងអវ័យអវ័យទាំងអស់ទៅសុំសិលមិនជាប់ដោយសារតែរឿងកូនរឿងចៅទៅបន់ទៅទានឆ្ងាយបានដោយសារតែរឿងកូនរឿងចៅចាយវាយធ្វើកុសលចង់ធ្វើកឋិនធ្វើបន់ធំដុំគេមិនកើតដោយសារតែរឿងកូនរឿងចៅទុកណាឲ្យកូនបានរស់ណាទុកឲ្យកូនមានកិត្តិយសណាទុកឲ្យកូនបន្តទៅការងារដតៃទៀតប៉ុន្តែស្រាប់តែខ្លួនយើងដែលកើតមកអាស្រ័យទៅដោយម្ដាយឪពុកហើយភ្លេចគិតភ្លេចពិចារណាភ្លេចត្រេះរិះយកអត្តភាពយករូបសម្បត្តិដ៏ស្រស់ស្អាតរបស់ខ្លួនឯងទៅបលែងលេងជាមួយនឹងលបែងស្នេហាទៅបលែងលេងជាមួយនឹងអបាយមុខស្រីស្រាគ្រឿងញៀនសពគ្រប់ប្រការដល់ទៅទីបំផុតត្រូវជាប់គុកត្រូវជាប់ច្បាប់ដល់នៅសេចក្តីទុកទោសភ័យយន្តរាយប្រការផ្សេងៗមានអ្នកណាក្រៅពីម៉ែឪទៅចេញមុខដោះស្រាយស្មានតែមិត្តភក្តិសង្សារដើរហើយជាមួយគ្នានឹងទៅចេញមុខដោះស្រាយឯងរត់រាល់តែព្រះអយុសរៀងខ្លួនទេគ្មានតែមកចេញមុខអីដោះស្រាយជួយអីបានបដូរផ្ដាច់នោះយើងពិចារណាអាពេលខណៈចិត្តដែលយើងក្បត់ម៉ែក្បត់ឪនឹងឯងខណៈចិត្តនឹងបាបស្មើគ្នានឹងការដែលយើងកំពុងតែធ្វើដំណើរទៅរកជ្រោះធ្វើដំណើរទៅរកនរកនរកដេរិឆានដោយខ្លួនឯងដោយពិតដោយប្រកបហើយបច្ចុប្បន្នមិនមែនមានតិចទេមិនបាច់បដិសេធថាមានតិចណាស់មែនទេមិនមែនមានតិចទេញាតិយងពិចារណាមើលហើយយ៉ាងនឹងហើយយើងជាម៉ែឪមានកម្លាំងអីនឹងខំចិញ្ចឹមបីបាច់ថែរក្សាកូនវាដូចជាញាតិយងមានស្រែមហិតតាខំណាស់ជួផងរស់ផងស្ទុងផងដកផងខំមួយថ្ងៃអង្គុយតែមើលស្រែសោះបើស្រែរួចកាន់តែរញទៅហិនហោចទៅអស់ទៅវាតូចចិត្តវាទោមនស្សប៉ុណ្ណាញាតិញោមខំរោស៊ីស្រាប់ប្រខំទៅដាក់ទុនជាមួយគេហើយទៅដឹងថាគេកំពុងដបោខ្លួនឯងឲ្យគេខ្ចីលុយឲ្យគេមិនសងទាំងការទាំងដើមទៅទាំងអស់ញាតិញោមរិញរៃនៅក្នុងចិត្តប៉ុណ្ណាណាញាតិញោមរិញរៃណាញាតិញោមតូចចិត្តណាផ្ដៅកាហាយបើមិនបានត្រូវទៅប្តឹងយកលុយយកផ្ទះយកសំបែងរឹបអស់ផ្ទះរឹបអស់សំបែងយកទៅលក់ធ្វើម៉េចឲ្យដូរបានលុយមកអញវិញមែនទេញាតិញោមបានលុយមកអញវិញអញទៅពាក់អញប្រមាណអញយកទាំងអស់ហើយរត់ចោលស្រុករត់ទៅឬយ៉ាងអ្នកលេងតង់ទីនបកែដេញមេរត់បាត់ហើយមេថាខ្ញុំមិនរត់ម៉េចបើកូននៅតែដេញខែនេះអ្នកណាដេញកូនណាដេញខែនោះកូនណាដេញមេដឹងអញ្ចឹងរត់បាត់មើលនាំគ្នាដេញមិនមេរត់ហើយទៅចាប់ផ្ដើមទៅយកផ្ទះយកសំបែងមក
ដើម្បីឲ្យបានលុយបានកាក់នឹងឲ្យវាសងលុយដែលខ្លួនឯងបងទៅគេមួយខែនោះឲ្យវារួចខ្លួនមកវិញខ្វះតែ100ក៏មិនបានដែរមែននេះទេខ្វះតែ100ក៏មិនបានដែរឯងនឹងគំនិតអាក្រក់គំនិតមិនល្អគំនិតដេរិឆានប្តឹងផ្ដាល់គ្នាឡើងតឡាការរាប់ខែរាប់ឆ្នាំណាដើម្បីបានលុយនឹងមកវិញឲ្យចូលដល់យើងចិញ្ចឹមកូនណាមិនជារឿងមួយលេងសើចទេណាមិនជារឿងមួយដូចយើងទៅលេងតង់ទីនដូចយើងទៅលេងទៅឲ្យគេខ្ចីលុយទៅចិញ្ចឹមគេល្មើសគុណនោះទេចិញ្ចឹមកូននឹងចិញ្ចឹមមែនត្មងហ្នឹងម្នាក់មិនចិញ្ចឹមលេងណាកើតតាំងពីងាមកមិនទាន់ដឹងអីក៏ហោមលងាល3កលិចកលាច់3ពីឆ្វេងទៅស្ដាំពីស្ដាំទៅឆ្វេងអាចនោមសោកទៅគ្រប់យំពេលយប់ស្ទុះពេលយប់យំពេលថ្ងៃពេលថ្ងៃឈឺបដូរផ្ដាច់អស់ហើយភ្លេចអ្វីទាំងអស់ដោយសារតែកូនតែដល់ទៅទីបំផុតចិញ្ចឹមវាឲ្យរស់ចិញ្ចឹមវាឲ្យក្រាន់បាហើយនឹកឃើញតែកូនរៀនហើយកូនវាមិនទៅរៀនវាដើរលេងវិកិច្ចសាលាបើស្រីទៅរបៀបស្រីទៅពពាក់ពពូនគ្នាតាមទីកន្លែងសបាយក្លឹបកំសាន្តអ្វីដតៃផ្ទះសំណាក់សន្តាគារប្រព្រឹត្តទៅម៉ែឪរីងរៃសំណោះខ្លួនសំណោះគេសំណោះពូជសំណោះអម្បោអីតិចតួចក៏អត់មានណាហើយដល់តែយ៉ាងហ្នឹងហើយម៉ែឪនៅចាំកូនយកប្រឡប់បាត់កូនតែទូរស័ព្ទខលទូរស័ព្ទហាយទៅវាអត់ឃើញវាអត់លើកប្រកឡើងមកមុខសមេសមោះកុហកម៉ែកុហកឪលួចប្លន់សពតែគ្រប់ប្រការឃើញកូននៅមណ្ឌលផ្ដាច់គ្រឿងញៀនអីម៉ែឪសប្បាយចិត្តណាស់ហ៎ហើយយិតយោមទៅប្តឹងប៉ូលីសណាឲ្យកូននឹងសងលុយមកវិញអញចាំឯងអស់ប្រមាណសងអញមកវិញមកមិនដែរណាប៉ឹងទេយ៉ាងច្រើនទ្រាំបានកាត់ការចោលហើយកាត់នឹងកាត់បានតែគណៈពេទេពេដែលស្ងាត់នឹងនឹកទៅឃើញកូនចុះកូនចេញពីសាច់ខ្លួនឯងមានតែត្រូវកាត់ឯណាដាច់ភ្លាមរឿងនឹងរឿងតែកូនប្រុសស្រីទាំងអស់ពិសេសយុវវ័យទាំងឡាយគឺត្រូវមានការពិចារណាទៅដល់រឿងនឹងឲ្យមែនណាបានតែម៉ែឪចិញ្ចឹមហើយឥឡូវនេះសាលារៀនមានរហូតទៅដល់មុខផ្ទះខ្ជិលទៅរៀនម៉ែឪដាក់ឡានឲ្យមកជូនដល់ផ្ទះខ្លាចកូនកិច្ចសាលាខំឲ្យឡានគេទៅយកទៅមកដល់ផ្ទះវាខូចវានៅតែខូចដោយសារតែយើងអត់ដែរបានអប់រំមានពេលទំនេរហៅកូនមកអប់រំនិយាយកូនឯងអាណិតម៉ែអាណិតឪខំរៀនណាកូនណាមានពេលទំនេរនាំកូនទៅវត្តទៅអារាមស្ដាប់ធម៌មានពេលមានទំនេរនាំកូនទៅកន្លែងកំសាន្តឆ្លៀតនិយាយឯងបើមានទំនេរនាំគ្នាទៅកន្លែងសប្បាយហឹកហាក់ហឺហាទៅវាភ្លេចគិតភ្លេចអប់រំហើយលោតចេះអប់រំទូមានពៀនបដៅកូនពេលតខឹងទៅត្មងហើយអាខឹងនឹងខ្លួនឯងវាអប់រំខ្លួនឯងមិនបានផងនឹងហើយទៅអប់រំគេយ៉ាងម៉េចអញ្ចឹងញាតិញោមពិចារណាទៅដល់រឿងហ្នឹងបានថាអូកូនប្រុសស្រីទាំងឡាយគឺភ្ញាក់រលឹកទៅតែម្ដងណាតម្រាំដល់ពេលដែលយើងដឹងពេលខ្លះវាហួសពេលណាពេលខ្លះវាហួសពេលហួសវេលាទៅអនាគតយើងវាទៅជាយ៉ាងណាម្ដាយឪពុកខំប្រឹងបញ្ជូនទៅរៀនទៅសូត្រសពទៅគ្រប់ប្រការក្រវាលមើលកន្តិញសពគ្រប់មើលផ្លូវសពទៅគ្រប់ប្រការស្មាគ្រាន់តែមានកូនសិស្សប៉ុណ្ណឹងនឹកដឹងដល់អូគិតមែនគិតខ្លាំងហើយជន់រំម៉ែឪសពទៅគ្រប់មិនគិតមិនស្មាហ្នឹងស្ដាប់ធម៌ហ្នឹងនឹកថាកូនអញនៅណាបើងប់យប់ឡើងជួបគ្នាទៅក៏វារាប់កូនគ្រប់គ្នាទៅ
បើបាត់កូនណាបាត់ញាតិណាមួយទៅមិនទៅសុខមិនទៅសុបាយទេមែនទេញាតិញោមមិនទៅសុខមិនទៅសុបាយទេវាត្រូវគិតគូរសពគ្រប់ប្រការទៅនៅក្នុងរឿងនេះហើយតម្រាំទាំងបាត់ភ្នែកដោយលោកតាបាសក់ខឹមយីនេះប្រមាណឆ្នាំញាតិញោម84ឆ្នាំតម្រាំទាំងបាត់ភ្នែកទៅវិញបាត់ភ្នែកទៅវិញនៅកូនព្រាតនៅនឹងចឹងទៅធ្វើបន់សន់ទៀនអតិកសាជូនទៅដល់លោកដែលបានលះលោកនេះទៅកាន់លោកខាងមុខហើយមានឱកាស100ថ្ងៃធ្វើទៀតណា7ថ្ងៃនេះយើងធ្វើម្ដងហើយ100ថ្ងៃយើងធ្វើម្ដងទៀតមិនចាំរួមមិនចាំផ្គួបគ្នាឲ្យវាឆាប់ចប់ឲ្យវាចំណាញ់អីទេមិនចាំទៅឲ្យវាចំណាញ់អីរឿងបន់ទេមានតែដឹងគុណម្ដាយឪពុកចិញ្ចឹមម្ដាយឪពុកដោយសន្តានចិត្តល្អហ្នឹងហើយធ្វើឲ្យយើងចម្រើនធ្វើឲ្យយើងមាននៅសេរីសួស្តីមិនចាំគូគ្នា7ថ្ងៃបូកជាមួយ100ថ្ងៃទេ7ថ្ងៃគឺ7ថ្ងៃ100ថ្ងៃនាំគ្នាធ្វើទៀត100ថ្ងៃនាំគ្នាធ្វើទៀតធំក្តីតូចក្តីរួបរួមគ្នាទៅធ្វើដោយល្អធ្វើដោយប្របីអត់មានចាំបាច់ខ្ញុំនៅឆ្ងាយខ្ញុំនៅចិត្តខ្ញុំក្រជាងគេខ្ញុំលំបាកជាងគេធ្វើទៅវាអស់ច្រើនអត់ទេនាំបងប្អូនទៅវត្តនៅក្បែរនេះប្រគេនចង្ហាន់អតិថិផល100ថ្ងៃធ្វើបុណ្យឲ្យជាប់ជាប្រចាំដើម្បីអនុគ្រោះដល់សន្តានចិត្តរបស់លោកអ្នកដ៏មានគុណដែលលោកលះលោកនេះទៅកាន់លោកកំមុខហើយរឿងនៅក្នុងជីវិតនឹងចាំងញាតិញោមមើលម្នាក់កើតមកដោះស្រាយមើលស្ទះផ្លូវបើកបေါ်ទៅមកម្នាក់ទៅឆ្វេងម្នាក់ទៅស្ដាំម្នាក់ទៅលិចម្នាក់ទៅកើតទៅណាមសួមទុបប៉ះគ្នាប៉ះពៀលគ្នាសោកទៅគ្រប់ប្រការហើយយើងនឹងប្រឹងប្រែងគឺដើម្បីរស់ប្រឹងប្រែងដើម្បីកិត្តិយសប្រឹងប្រែងដើម្បីសេចក្តីថ្លៃថ្នូរអញ្ចឹងណាញាតិញោមស្រីប្រុសទាំងអស់ដល់ទីយើងពិចារណាទៅដល់រឿងហ្នឹងបានថាស្មោះស្ម័គ្របំផុតជាមួយនឹងកុសលធម៌ស្មោះស្ម័គ្របំផុតជាមួយនឹងសេចក្តីល្អមនុស្សកើតមកដើម្បីធ្វើល្អមនុស្សកើតមកដើម្បីសាងល្អមនុស្សកើតមកដើម្បីប្រព្រឹត្តល្អចុះបើយើងមានឱកាសធ្វើល្អមានឱកាសប្រព្រឹត្តល្អមានឱកាសសាងនៃសេចក្តីល្អហើយយើងមិនសាងតើសម្រេចទៅជាលទ្ធផលបែបណាដូច្នេះថ្ងៃនេះញាតិញោមបានធ្វើបុណ្យតក្កិណានុប្បទានអតិកសោជូនទៅដល់លោកតាអបាសខឹមយីដែលបានលះលោកនេះទៅកាន់លោកខាងមុខតក្កិណានុប្បទានជាទានដែលយើងធ្វើឡើងដើម្បីអតិកសោជូនទៅដល់អ្នកដែលចែកឋានទៅកាន់លោកខាងមុខនឹងតក្កិណានុប្បទានណាណាពីព្រោះកូនប្រុសស្រីទី1ត្រូវចិញ្ចឹមមាតាបិតាដោយទ្រព្យសម្បត្តិទី2ត្រូវសម្រួលកិច្ចការងាររបស់មាតាបិតាទី3ត្រូវទទួលមរតកដែលមាតាបិតាបានផ្ដល់ឲ្យមកទុកដាក់ទៅដោយល្អទី4ពេលដែលកូនប្រុសស្រីដែលមានមាតាបិតាត្រូវប្រព្រឹត្តល្អដើម្បីថែរក្សាពូជពង្សវង្សត្រកូលរបស់យើងឲ្យបានល្អមិនអត់ពីបីតាអត់ពីមាតាទៅរៀងខ្លួនទៅមិនដែលកត់គូគ្នាអត់ទេរឿងបងប្អូននឹងដូចមរៀមដៃអញ្ចឹងញាតិញោមស្គាល់មរៀមដៃឯនេះមរៀមដៃមរៀមដៃមាន5មែនទេញាតិញោមកូនដៃនាងដៃកដាលដៃចអល់ដៃមេដៃអត់ស្មើគ្នាទេវាតូចធំជាងគ្នាប៉ុន្តែដល់ទៅវាមានមរៀមទាំង5ស្អាតចុះបើមានមរៀមតែ3មរៀមតែ4វាអត់មាន5វាអត់ស្អាតទេយ៉ាងណាបងប្អូនដូចមរៀមដៃអញ្ចឹងអាត្មាបញ្ជាក់ដដែលថាតបាត់មរៀមណាមួយហើយអត់ស្អាតទេ
តែច្រឡំតែឯងកូនបងគេឯងមេគេឯងមិនមករាប់គេឲ្យនៅគេ4ទៀតមិនទៅស្អាតអីមានតែ3ហ្នឹងប៉ុន្តែដល់តែកូនពៅគេដូចជាកូនដៃតែអញតូចជាងគេអញមកក្បែរគេនៅតែ4ហ្នឹងហើយដល់ញាតិញោមពិចារណាមើលបងប្អូនដែលចេះរួបរមដែលចេះសាមគ្គីគ្នានៅឪពុកម្ដាយក៏ចេះស្រឡាញ់គ្នាអត់ពីឪពុកម្ដាយទេក៏នៅតែស្រឡាញ់គ្នាដែរគឺដូចមរៀមដៃមិនឲ្យបាត់មរៀមណាមួយតែបាត់មរៀមណាមួយគឺលែងស្អាតដែរអាហ្នឹងកេសខែរសាវងតកោទៅឲ្យបានល្អខែរសាវងតកោទៅឲ្យបានប្របីពិសេសរឿងឆ្លោះប្តីប្រពន្ធនឹងបើអាចទប់បានអាចស្កាត់បានក៏ជារឿងល្អទូទៅទាំងអស់ខំប្រឹងទាស់គ្នាខ្វែងគំនិតគ្នាដោយសារតែកិលេសខ្លួនឯងខឹងនឹងដោយសារតែរឿងខ្លួនឯងចេះអត់ធ្មត់ទៅមានស្រីមានញីទៅផឹកស៊ីទៅរោរឿងទាស់តែងខ្វែងគំនិតគ្នាអាងអីលែងលះគ្នាហើយចុះដល់ពេលអាលែងលះហ្នឹងកូននឹងຕົកឲ្យពីណាមើលគ្នាត្រូវកំព្រាដោយសារតែរឿងកិលេសខ្លួនឯងជាម្ដាយជាបុកណាហើយយ៉ាងហ្នឹងញាតិញោមពិចារណាទៅក៏គង់ដែរពិចារណាថាតែយើងគួរអសូរថាវាមកពីខ្លួនយើងឬក៏មកពីអ្នកដទៃពេលខ្លះវាមកពីខ្លួនយើងដោយច្រើនយើងមិនដែលបានអប់រំចម្រើនខ្លួនឯងឲ្យបានល្អរឿងរ៉ាវអ្វីអ្វីដទៃវាសិតតែជាលំហាត់វាសិតតែជារូបមន្តឲ្យយើងទាំងអស់គ្នាបានដោះស្រាយទៅយើងជួបវិបត្តិជួបបញ្ហាអន្តរាយបែបណាមានតែផ្លូវមួយគត់គឺយើងដោះស្រាយទៅដោយល្អដោះស្រាយទៅដោយព្រមទទួលយកនៅបញ្ហានោះព្យាយាមដោះស្រាយទៅទាំងអស់គ្នាដល់ទៅប្រការទី5របស់កូនប្រុសស្រីតក្កណានុពទានគឺទៅផលបើគាត់លះលោកនេះទៅកាន់លោកខាងមុខបើមានអីយកទៅជាមួយបានអត់ទេដុតទៅក៏ឆេះអស់ទៅកោបទៅក៏នៅក្នុងដីនឹងទៅដល់ទៅតក្កណានុពទានយើងប្រែឲ្យងាយយល់យើងប្រែថាទានតដៃញាតិញោមប្រែថាទានតដៃឥឡូវញាតិញោមថាមានអីគេនេះមានទឹកសុទ្ធម្ដងនេះញោមខាងនេះមានមើលកាន់មើលអគាត់កាន់ណាឥឡូវតាអ្នកព្រះអង្គនៅខាងនេះតាព្រះអង្គពនាមខឹមជីយ៉ាងចោះដែលលោកតាខឹមជីអញ្ចឹងកូនប្រុសស្រីដូចលោកតាអញ្ចឹងហើយដល់ទៅចង់ឲ្យដល់ឪពុកដែលនៅខាងនេះឲ្យបន្តទេពីព្រោះវាឆ្ងាយពេកអញ្ចឹងវាត្រូវការតដៃព្រះអង្គប៉ែនវិបុលអញ្ចឹងហ្នឹងញាតិញោមទៅហ៎ដូចប៉ាហីណាព្រះអង្គខាងនេះទទួលដល់ហើយញាតិញោមអញ្ចឹងតក្កណានុពទានប្រកបទៅដោយអង្គ3ទី1អាស្រ័យទៅដោយអ្នកធ្វើមានការអតិថិទី2អាស្រ័យទៅដោយអ្នកទទួលដែលជាអ្នកមានសិលទី3អាស្រ័យទៅដោយអ្នកស្លាប់គឺអ្នកនឹងបានអនុមោទនាហ្នឹងតក្កណានុពទានប្រកបទៅដោយអង្គ3ហ្នឹងបានបានបើយត់យងខំធ្វើខំអតិថិប៉ុន្តែស្រាប់តែអ្នកទទួលអត់មានសិលអ្នកទទួលនឹងឯងលោកដូចញាតិញោមឥឡូវឧទាហរណ៍ថាមានបងប្អូននៅណាបាត់ដបងចាស់ខំវិចខំខ្ចប់បានក៏អាវពីស្រុកគេមកបានរបងរបរមកវិចខ្ចប់ទៅនឹកឃើញនឹងតកង់ឡាននឹកឃើញនឹងអ្នកបើកឡាននឹងឡានឈ្នួលនឹងយកទៅបាត់ដបងផងទៅសេឈ្មោះទៅសេអីទៅដល់ទៅផ្ញើទៅអ្នកបើកឡានអ្នករត់ឈ្នួលនោះថាវាមិនមែនទៅម៉ែឪអញទេបានរបស់ល្អហើយគេឲ្យលុយថែមទៀតយកបាត់ទៅសួរតែអ្នកនៅបាត់ដបងបងប្អូនយើងនឹងបានទេញាតិញោមអត់ទេ
ប៉ុន្តែបញ្ញោមផ្ញើមកអ្នកយកនេះខំយកទៅតែបើអ្នកបាត់ដបងនោះទៅអាមេរិកបាត់ក៏អត់បានទទួលណាអញ្ចឹងយ៉ាងណាមិញបើយើងខំមកទៅអ្នកទទួលជាអ្នកមានសិលអ្នកស្លាប់លោកទៅកើតជាទេវតាក៏មិនអាចទទួលបានលោកបានសោយសុខហើយបើលោកបានទៅកើតទៅជានរកដេរឆានក៏លោកអត់ទទួលបានពីព្រោះវាជ្រៅពេកមានតែកំណើតប្រែតមួយគត់ដែលជាកំណើតមួយដែលកើតឡើងអាស្រ័យទៅដោយលោកភក្តិចិត្តយើងធ្វើបុណ្យនឹងវាក្រែងអញ្ចឹងណាយល់លេងញាតិញោមតក្កណានុពធានអញ្ចឹងស្អែកនាំគ្នាទៅធ្វើបុណ្យអ្វីអ្វីនឹងនាំគ្នាទៅទៅដើម្បីបានជាកុសលបានជាផលបុណ្យនឹងឯងលោកហៅថាបុណ្យតក្កណានុពធានអញ្ចឹងសូមអនុមោទនាតម្លែងជូនប៉ុណ្ណឹងសូមញាតិញោមស្រីប្រុសទាំងអស់ទទួលយកនៅបុណ្យទទួលយកនៅកុសលហើយសូមលើកនៅកុសលនៅក្នុងពេលនេះថ្វាយទៅដល់សម្ដេចព្រះមហាវរៈសត្វប្រវររាជបិតាព្រះបរមរតនកោដ្ឋដែលបានចូលទីវង្គតកាលពីថ្ងៃ15រោចរដូវខែផលតបុត្រហើយនោះក៏សូមឲ្យសម្ដេចបានទទួលនៅព្រះកុសលដែលកូនចៅបានធ្វើបានថ្វាយទៅហើយក្នុងពេលនេះនិងបុណ្យកុសលមួយចំណែកទៀតអតិកុសលជូនទៅដល់លោកតាឧបាសកខឹមយីដែលបានធ្វើមរណកាលទៅកាន់លោកប្រមុខញាតិកាទាំង7សន្តានក៏សូមឲ្យបានទទួលនៅមគ្គផលកុសលឲ្យបានទទួលហើយក៏សូមឲ្យរឹងរិតតែចម្រើនជាភ័យយោភាពតរៀងទៅបុណ្យកុសលមួយចំណែកទៀតប្រគេនដល់កណាគុណចាស់គ្រប់ព្រះអង្គចែកជូននិយត្តញោមស្រីប្រុសទាំងអស់សូមឲ្យបានកោប្រទេសជួបតំណែងពុទ្ធបាលទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈបលៈព្រមទាំងសម្បត្តិទាំងឡាយ3ប្រការសម្បត្តិមនុស្សសម្បត្តិទេវតានិងសម្បត្តិអស្ចារ្យគឺសម្បត្តិព្រះនិព្វានក៏3អាខានឡើយអាយ៉ាងធម្មទេសនានិតិតារីពធម៌ទេសនាដែលសម្ដែងរៀបរាប់អំពីបុណ្យតក្កណានុពធានគោគម្រប7ថ្ងៃរបស់លោកតាឧបាសកខំជីនៅក្នុងបរិយាកាសនេះក៏សន្និបាតថាបញ្ចប់តែប៉ុណ្ណេះស្លេះប៉ុណ្ណឹងអស់សេចក្តីចောက်វិជ័យនៃវិជ្ជាថាអេវ៉ាំង